្តិការណ៍ព័ត៌មានជាបន្តទៅពេលនេះគឺតកតងទៅនឹងករណីប្រៃឈើវិញម្ដងគឺបានឲ្យដឹងថាកម្លាំងកងរាជអាវុធហត្ថស្រុកសន្ទុកខរដ្ឋយន្តក្រុងចំណោះ45កៅអីមួយគ្រឿងដឹកឈើប្រណិតធ្នង់និងឈើសុក្រមមួយរយៈពេលនេះយើងសង្កេតឃើញថាបាត់ល្មើដឹកជញ្ជូនអនុផលប្រៃឈើចេញពីខេត្តសិមរៀបនិងខេត្តព្រះវិហារឆ្លងកាត់ខេត្តកំពង់ធំគឺមានសភាពដូចគេហៅកថាចូលវត្តតែបែរជាមន្ត្រីដែលពាក់ព័ន្ធមួយចំនួនធំមិនសូវបង្ក្រាបទោះបីជាមានការប្រជុំពីថ្នាក់លើបានលើកឡើងថាសូមឲ្យមន្ត្រីជំនាញគ្រប់ស្ថាប័នដែលពាក់ព័ន្ធរួមទាំងប្រជាពលរដ្ឋផងដែរចាស់ស្ដែងកាលពីវេលាបើក 1:30 នាទីនៅថ្ងៃទី4ខែកក្កដាឆ្នាំ2017កម្លាំងកងរាជវុធហាត់នៅក្នុងស្រុកសន្ទុកចំនួន2នាក់រថយន្ត1គ្រឿងដឹកនាំដោយលោកអនុសេនីយ៍ឯកចាណេតចាន់សុភាពមេបញ្ជាការរងស្រុកសហការជាមួយនឹងកម្លាំងរដ្ឋបាលប្រៃឈើផ្នែកកំពង់ថ្មបានស្ទាក់ចាប់រថយន្តក្រុងចំនួន45កៅអី1គ្រឿងនៅក្នុងចំណុចភូមិប្រៃភ្លុកនៅក្នុងឃុំកំពង់ថ្មស្រុកសន្ទុកខេត្តកំពង់ធំចាលោកសុតម៉ារីនាយផ្នែកចារតបាលប្រៃឈើនៅខេត្តចាកំពង់ថ្មក៏បានប្រាប់នៅក្នុងកិច្ចសម្ភារថាខាងមន្ត្រីជំនាញយើងបានសួរនាំអ្នកបើកបររថយន្តរកឈ្មោះថាកែឈើតែពុំប្រាប់ជាលទ្ធផលខត់ខ្លួនអ្នកបើកបររថយន្តម្នាក់ដែលមានឈ្មោះថាមិលវឿនភេទប្រុសអាយុ44ឆ្នាំដែលរស់នៅក្នុងចាភូមិត្រពាំងឃុំលវៀស្រុកប្រៃឈើខេត្តកំពង់ចាមរថយន្តក្រុងពណ៌ខៀវលេខសពាក់ផ្លាកលេខភ្នំពេញចាក់ 3C6871 ឈើប្រណិតប្រភេទធ្នង់កូនត្រឡឹងចំនួន77ដុំចាស់គឺស្មើទៅនឹង370ម៉ែត្រគូបនិងឈើលេខ1ប្រភេទសុកក្រមចំនួន39សន្លឹកស្មើទៅនឹង3232ម៉ែត្រគូបប្រគល់ជូនរដ្ឋបាលប្រៃឈើផ្នែកកំពង់ថ្មបានធ្វើការវាស់វែងនិងរក្សាទុកចំណែកឯមនុស្សកំពុងតែកសាងសំណុំរឿងបញ្ជូនបន្តទៅកាន់តុលាការចាត់ការបន្តទៅតាមនីតិវិធី